បងអាចាញ់មកបងអូនសុំតូនណាអូនសន្យាថាអូនមិនធ្វើខុសលើកទី2ទៀតទេបងមិនចាញ់ទីដែរខាអ្នកបងណាអូនសុំវបេប៊ី No បងអាចាញ់មកបងអូនសុំតូនណាអីហៃដែរណាឥឡូវអញមកដល់ផ្ទះហែងនេះហៃអញមិនឃើញប្រពន្ធអញអត់ណាអូឃើញដែរហៃអញមិនឃើញប្រពន្ធអញដៃកាន់អីអត់នេះអូប្រពន្ធឯងដៃស្ដាំកាន់តាំងតោជុកអាឆ្វេងកាន់អីអូដៃឆ្វេងកាន់ដៃគាត់នេះហៃជុកប្រពន្ធអញកាន់អីគាត់មកធ្វើអីអូគាត់កន្ទុបទឹកឥឡូវចិត្តហើយអញចង់ដៅអើយ ហើយឡើយណាដូចជានឹងផងដូចជានឹងផងមែនហើយសំឡាញ់អាយមានរឿងអីបានជាមានអារម្មណ៍ធន់ថប់ក្នុងខ្លួនអញ្ចឹងគ្នាសំចិត្តរឿងប្រពន្ធគ្នាហ្នឹងមហាកំពុងចាក់កំហុសនិយាយពីចំហវិញហត់សាហាវជាងអាឆ្កែហត់មានទៀតគាត់យប់អាយប់យប់យប់មុនគាត់ណាគាត់ទៅមានស្រីឯងទៅមានស្រីជប់ស្រីឯងណាទៅពេលមកដល់ផ្ទះវិញអើតក្បាលចូលបន្ទប់ភ្លាមហត់ដឹងឯងទៅជួបស្រីរករឿងបញ្ជប់តោភ្លឺហៅតែដេកបានធុញសំចិត្តនោះអាយអារឿងប៉ុណ្្នឹងសោះគុំបាក់ចិត្តមែនណិចណិចពួកម៉ាក់ឯងមានវិធីអីមានស្រួលបំផុតអឺគ្រាន់តែចាំងពួកម៉ាក់ឯងហីមានប្រាប់គ្នាយូរហើយឯងមិនសួរគ្នាបើមិនដឹងសួរគ្នាទេយកមកឯងលែងប្រពន្ធឯងចោលទៅហីអាឡប់នេះដូចនឹងផងអូនសំឡាញ់ហេតុអីហ្នឹងគួយធូរមុខជូរហើយអញ្ចឹងបាយតើមើលផ្ទះអ្នកចិត្តខាងយើងហ៎ប្តីគេឲ្យតើមកពីធ្វើការវិញណាដឹងតើអោបថាប្រពន្ធគេហ្មងអូនឯងចង់ឲ្យបងធ្វើតាមគេកើតអីហ្នឹងហ៎មានកើតអីមកឆ្លើយគេហ៎អើយ
ខេកាពីម្សិលមិញអូនឯងប្រាប់បងឲ្យធ្វើតាមប្តីដែលចិត្តខាងហ៎ហាខេគេធ្វើអញ្ចឹងណាហ្នឹងមិនប្រពន្ធដែលចិត្តខាងដូចជានឹងផង